ជំរាបសួរពុកម៉ែបងប្អូនបាទនេះថ្ងៃនេះចូលស្តុកក្តៅក្តៅមកគ្រឿងទៀតណាបងបងបាទនេះគឺប្រភេទ RAV4 ឆ្នាំ03ប៉ុង1បាទប្រភេទ RAV4 L អញ្ចឹងបងបងតម្រូវការបាទឡានស៊ីសាំងតិចបាទពន្ធផ្លូវធូបាទពន្ធផ្លូវទៅ100000នេះបងបងនេះពន្ធផ្លូវទៅ100000ទេបាទហើយស៊ីសាំងវិញ100គីឡូស៊ីតែ6 7លីត្រទេណាបងបងបាទប្រភេទ RAV4 ប៉ុង1 03បាទពណ៌សកាម៉ៃបាទម្ចាស់ដើមទី1ផ្ទាល់នេះបងបាទចាប់អារម្មណ៍បាទតាក់ទងមកបានបាទ RAV4 ឆ្នាំ03ប៉ុង1បាទប្រភេទឡានស្អាតក្នុងលឿងបាទដបបើកនេះគឺ RAV4 L បងបងបាទនេះសាច់ជាងសាច់អីបាទនៅថ្មីបងបងបាទនេះតាប់ឡូក៏នៅថ្មីបាទជាកូដអីបាទកាមេរ៉ាកាំអីមានមួយសេតនេះបងបងបាទស្រោមពុកអីម្ចាស់គាត់លេងហើយទៀតយ៉ាងបងបងតម្រូវការបាទឆ្នាំ03បាទប៉ុង1បាទប្រភេទ RAV4 L បាទឡានស្អាតទឹកឆ្នាំនៅស៊ីនមជុំបាទធានាឲ្យនេះផ្លាកលេខភ្នំពេញបាទពីអស បាទនេះមើលបានក្រោមទៀតបងណាថ្មីណាបងបាទប្រភេទឡានស្អាតបាទចង់បានប៉ុងមួយឡានទីសាំងតិចបាទបងពន្ធផ្លូវតិចអាមួយឆ្នាំទៅ100000នេះបងបងនេះអាតបងបងបាទគាត់យកមកវាយដូរប្រភេទតាកម្មាណាបងបងឥឡូវបងអូនកាត់ចោលណាបងបងបាទចាប់អារម្មណ៍តាក់ទៅមកបាទបងអូនលក់តម្លៃជូនតែ11500ណាបងបងបាទធានាឡានស្អាតសិនមកជុំបងបងបាទអត់មានប្រវត្តិប៉ះពៀបុកទេណាបងបងបាទហើយគូតក្រោយវិញបាទតលាទៀតបងបងនេះ បាទដាក់អីវ៉ាន់ដាក់អីមកឆ្ងាញ់ណាបងបងបាទនេះធំទលាយមែនតើបងបងបាទជិះបានគ្នាច្រើនបាទប្រភេទ RAV4 ចាបងអូនសូមបង្ហាញបានតិចបាទថ្មីណាបងបងនេះបាទនេះសាច់ដែកផ្សេងញញណាបងបងបាទធានាថាឡានអត់ក្លាប់អត់ឆេះទេបាទប្រភេទឡានសនំឡានស្អាតបាទបងបងបានដបងបើកទៀតបងបងនេះបាទប្រភេទដបងបើកបាទ RAV4 L បាទសាច់ជាងសាច់អីនៅស្អាតណាបងបងបាទតែអែមលេខកូដអីនៅមួយសេត បងបងបាទចាប់អារម្មណ៍បាទ RAV4 មកគ្រឿងនេះបាទឆ្នាំ03បាទបងអូនលក់ជូន11500ណាបងបងបាទ11500បាទ03បាទប៉ុង1បាទប្រភេទ RAV4 L បាទនេះ RAV4 L បាទហ្វូពេញហើយបាទមានដបបើកមានអីហើយហើយឡាននេះប្រវកកង់ថ្មី4គ្រាប់ណាបងបងបាទកង់អីដាក់ថ្មី4គ្រាប់បាទមានគុជមានអីហើយទៀតនេះបងបងបាទចាប់អារម្មណ៍មកយកបានបាទ11500បងបងបាទនេះហើយបងបងមានឡានចង់យកមកវាយដូរក៏បានដែរបងបងបាទ សេរីអីក៏អាចវាយដូរបានដែរបងប្អូនបាទនេះគឺឡានភ្ញៀវគាត់យកមកវាយដូរបាទអញ្ចឹងចាប់អារម្មណ៍តាក់ទងបងប្អូនបានមកទីតាំងនៅខាងកើតបាទស្តុកផ្សារឌីហុយចម្ងាយ3ម៉ែត្របងប្អូននេះទួលមុខវិជ្ជាផ្លូវភ្នំពេញថ្មីណាបងប្អូនបាទផ្លូវ1986បាទតាក់ទងតាមលេខទូរស័ព្ទបាទ071ក្រេ6 415បាទនេះបងប្អូនបាទ03ប៉ុង1បាទពណ៌សកាម៉ៃបាទតម្លៃ11500បាទតានេះឡានមូទឹកឆ្នាំលើស្រីមកជុំបងប្អូនបាទ កម្រមានណាបងប្អូនបាទឆ្នាំខ្ពស់ហើយឡានស្អាតទៀតបាទផ្លាកលេខភ្នំពេញពីអសប៉ុង1បាទប្រភេទពូពេញបាទតបបើកអញ្ចឹងបងប្អូនមានឡានបាទចង់វាយដូរបានដែរសេរីអីក៏អាចវាយដូរបានដែរបងប្អូនបាទនេះវាយដូរមួយ pick up ក៏បានបាទមួយព្រុសក៏បានបាទមួយអីក៏បានដែរបងប្អូនឲ្យតឡានមានពុនបាទយកមកវាយដូរបានបាទនេះបងប្អូនណាបាទសូមបញ្ជាក់ម្ដងទៀតបាទ03ប៉ុង1បាទ RAV4 L បាទ11500ណាបងប្អូនបាទតម្លៃលក់ដល់បងប្អូនបាទអញ្ចឹងអរគុណសូមជម្រាបលាបងបង